Hero សុធានគឺជា Hero មួយដែល annoy ខ្លាំងមែនតើហ្មងនិយាយទៅគឺថា annoy ខ្លាំងមែនតើហ្មង annoy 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 គឺ annoy ដាក់កតា9 9 9 9ស្វ័យគុណ99 9 9 9 9កតាលេខ9 9 9ខ្ញុំនិយាយមិនគឺថាថ្ងៃ annoy ខ្លាំងមែនមូលហេតុដែលខ្ញុំនិយាយថាគឺ Hero សុធានហ្នឹងគឺវា annoy ណាគ្នា skill ទី1ហ្នឹងគឺរបៀបអើយណាគ្នាគឺដឹងចឹងគឺបានលេងរបៀបគេបោះមក3ដូចអា3សត្វហង្សគេចេញមកហ្នឹងផាំងផាំងអាចង់ក្រោយគឺ stun stun រយ stun ហ្មងទៅមាន hero ណាដែលត្រូវជាមួយ skill ទី1វេហើយគឺប៉ាំងប៉ាងចេញប្រោយមើលណាគ្នាគឺថាដាក់ផាំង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 ហ្មងរបៀបក្លាក់ដូចបត់ផាំងបារឡាំងផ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 ាំងរបៀបអញ្ចឹងលេងសាច់ណាគ្នា skill ទី2នេះក៏អញ្ចឹងដែរណាគ្នា skill ទី2នេះវាមិនសូវបកតែ make បានដែរប៉ុន្តែណាគ្នា combo គេនឹងគឺទី2ទី1ទី3ចាខ្ញុំមិនដឹងមិនទេព្រោះសាខ្ញុំវាមិន start ជាមួយ hero ហ្នឹងតែប៉ុន្តែគឺខ្ញុំចំណាំមើលថាពេលដែលយើងដាក់ skill ទី2ហើយចាំដាក់ skill ទី1តាមក្រោយគឺ damage យើងគឺកុនហ្មងរបៀបគឺវាឈឺអញ្ចឹងណាអ្នកគ្នាចង់ថា skill ទី2ណាសើណយគេណាប៉ុន្តែអ្នកគ្នា cool down ហ្នឹងគឺម៉ែយូរជាង skill ទី1អា skill ទី1ហ្នឹងគឺណយជាងគេប៉ុន្តែម៉ែជាដាក់ខ្លីវិញខ្ញុំមិនយល់អូចូលមកដល់ skill ទី3អ្នកគ្នា skill ទី3របស់គេហ្នឹងគឺរបៀបដូចជា skill ទី3របស់ Yi Sun-shin ចាស់អ្នកគ្នាគឺមុនទៅគឺគាត់ឆ្លាតខ្លាំងមែនតើមកគឺរបៀបថាដក skill ទី3កែ skill ទី3របស់ Yi Sun-shin ចោលហើយដើម្បីយកមកដាក់ជាមួយនឹង Hero ស៊ឺធាននេះរបស់គេអ្នកគ្នារបៀបថាពេលដាក់ហើយអ្នកគ្នាឃើញ map គេទាំងអស់ហ្មងហើយ damage របស់វាក៏រៀងឈឺគួរសមដែរតែគាត់ថាអ្នកគ្នាហ្នឹងតចាំដល់ late game damage រៀងឈឺចឹងណាអាចពេល late game ហ្នឹងអាចអំហ្នឹងមួយអស់ពាក់កណ្ដាលមួយក៏អស់លើជាងហ្នឹងតាមរបៀបគេដាក់ឲ្យចឹងទៅឬមួយក៏យើងរបៀបធំជាងអំគេខ្លាំងមែនតើហ្មងហើយយើងដាក់ skill ទី3បើអំគេឈោស្ងៀមមិនមែនផាំងដូចក្បាលក្បាលឲ្យបែកខ្ទេចហ្មងចោលចឹងណាតារឿងអែនដែរអ្នកគ្នាអីបោះគេចាំការទេអ្នកគ្នាផ្ទះមី enemy នេះຕົកទៅស្អីអ្នកគ្នាអែមដែរអ្នកគ្នាមីខ្ញុំឆ្ងល់ថងចិត្តអ្នកគ្នា game នេះគឺមីយ៉ាចូល spell long ហើយខ្ញុំឡងអីមកវត្តសាហើយអង្គឃើញមីយ៉ាលេង spell long អ្នកគ្នាតែគាត់ថាខាងគេទេចឹងណាមីយ៉ាតមកវិញថា នេះរងលេងកែអានមកកញ្ចក់ក្បាលលេងសិតតែសក់ ខ្ញុំខ្ជិលធ្វើវីដេអូនេះខ្ញុំមិនមែនធ្វើវីដេអូនេះខ្ញុំខ្ជិលមែនតើហ្មងនេះអូខ្ញុំចិត្តតែបញ្ចូលចោលខ្ញុំអត់មានអារម្មណ៍ធ្វើ gameplay ណាគ្នាឃើញមួយរយៈក្រោយខ្ញុំលេងដាក់ gameplay មករបៀបដាក់ slow slow ដាក់ gameplay ណាគ្នាមើលម្ដងមើលម្ដងតិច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 យឺតយឺតអីអត់ទេខ្ញុំដាក់មករបៀបគឺខ្ញុំដាក់ speed ហ្មងមិន1.6ទេក៏2អីឡើងដែរទៅគឺខ្ញុំខ្ជិលមែនតើក្នុងការធ្វើវីដេអូណាគ្នាព្រោះថាខ្ជិលខ្ញុំមិនបាត់ទាំងចេះគឺខ្ជិលមករបៀបអញ្ចឹងណាមុននឹងនិយាយចាប់ skill ទី3របស់មីស៊ីធានហ្នឹងឥឡូវចូលមកដល់ជាមួយនឹង passive របស់វាអ្នកគ្នាប្រហែលជាដឹងថា hero passive ហេ hero ស៊ីធានហ្នឹងគឺមាន passive មួយអ្នកគ្នាគឺនៅខាងក្រោមជើងវាហ្នឹងណាពេលដែលកើតមកដំបូងហ្នឹងគឺអ្នកគ្នានឹងឃើញហើយគឺមានអាស្អីវងវងនៅចុងបិចខ្លួនហ្នឹងណាពេល hero មានហ្នឹងណាពេលដែលមានហ្នឹងណាគឺអត់មាន hero ណាដែលអាចចូលបានដែរប៉ុន្តែគឺមាន hero 3អ្នកគ្នាប៉ុន្តែគឺខ្ញុំខ្ជិលប្រាប់តែសារខ្ញុំវាភ្លេចបាត់ហើយថា hero 3ហ្នឹង hero គេខ្លះចាំបានមួយអ្នកគ្នាគឺ skill ទី3របស់ Xbox ហ្នឹងមួយនិយាយទៅចាំបាន skill ហ្នឹងមួយចាំបានតែមួយហ្នឹងឯងគេថា Xbox មួយហើយនឹង hero 2ទៀតខ្ញុំភ្លេចបាត់ហើយដឹងថាគាត់មិនដឹងសំថាអ្នកគ្នាគឺវាចាំបានតែមួយ hero ហ្នឹងហ្មងអ្នកគ្នាឃើញអញ្ចឹងឃើញឃើញអាស្អីវងវងក្រោមហ្នឹងគឺទៅ hero ហ្នឹងណាអឺអូយថ្ងៃយើងច្រឡំមកចាំមីចាក់គ្នាខ្ញុំផុសវីដេអូនេះគាត់ថាខ្ញុំលេង rank ណាគ្នា rank ស្អីខ្ញុំមិនទាន់ទិញ skin នឹងហើយផងណាគ្នាលេង classic នឹងឯងបាន classic នឹងបានអឺស្អីគេបាន trial យោងណាគ្នាបានលេង trial អញ្ចឹងទៅណាមើលឃើញមាន hero នេះរៀងខ្លាំងដែរក៏ឃើញអញ្ចឹងទៅហើយតែ hero នឹងគេ free ហើយតាណាគ្នាប៉ុន្តែដល់យើងធ្វើ task ធ្វើអីវាដែរអញ្ចឹងណាមិនណាគ្នាធ្វើខ្ជិលធ្វើ task ទិញទិញស្អីគេទិញកាក់ទៅថាមានសបោលុយខាច់ចំណាក់មានមហាស្ថិយហើយ millionaire ហើយថ្ងៃទិញបាច់ទៅឲ្យមានណាខ្វល់អញទេវាមានបីចម្រើសយើងរើតាណាគ្នាមួយធ្វើ task បាន free មួយទៀតចង់បាន hero នឹងលេងព្រាមព្រាមទិញកាក់ហើយនឹងមួយទៀតទិញពេជ្រចាថ្ងៃអ្នកមានថ្ងៃទិញទៅចា4000អ400ពេជ្រជាងហ្នឹងថ្ងៃប្រើទៅថ្ងៃមានមហាស្ថិយហើយយើងគីឡូគេអ្នកមានមែនយើងទៅថាគេមិនការរកមកគេចង់ទិញងលុយគេតាថ្ងៃចេះទេបិទអីថ្ងៃថ្ងៃនិយាយហើយថ្ងៃឌៀលខ្លួនឯងមិនទេអអត់ចូលនេះចូលលក្ខណៈថាវាអស់អីនិយាយហ្មងរបៀបធ្វើវីដេអូបោឲ្យបានបានរបៀបឲ្យបាននៅក្នុង page ចានៅក្នុង YouTube ឲ្យបានចានិយាយទៅគឺអត់ខ្វល់ថ្ងៃខ្វល់ថាវីដេអូនឹងចេញមក quality នោះមកក៏ចេញមកថ្ងៃអ្នកមើលគេតម្រូវការមិនអត់អាខ្វល់ឯងខ្វល់ទៅមើលបានមើលមិនបានអត់ចាអត់ខ្វល់មានបានលុយតែមួយរៀលទេគ្រាន់តែមេឌៀលគេបានអ្នកមើលហ្នឹងឯងរងថ្ងៃថ្ងៃឃើញអត់ចោលអា style ច្រកឈួតអាឆ្ងាយអឺចូលថាចេះអ្នកគ្នាអ្នកគ្នាមានចាំអាកម្មអាយមុននៃការ player mobile ប៉ះជាមួយ Honor of King អ្នកគ្នាគឺប៉ះជាមួយនឹងស្អីគេអ្នកបង Thunder អ្នកគ្នាអ្នកបងផ្ទះបាញ់ហ្នឹងពេលហ្នឹងអូយហូចាឥឡូវគឺថាបាត់លេចឆ្លុះគ្នាលេងអីអស់ហើយនេះអូយចង់ឆ្លុះគ្នាទៀតថាពេលហ្នឹងគឺអ្នកបង Thunder គឺប្លុកខ្ញុំចាប្លុកឡើង3 account ចាឆ្លួឈ្នះខ្ញុំហ្មង3 account គឺបាត់ខ្ញុំពឹងចាបើសិនណាគ្នាមានតរការចង់ដាក់ DM កុំភ្លេចមកជីកាមកណាគ្នាចង់ up rank ខាងខុនក៏មានទទួលដែរអរគុណ។